ខាងនេះវាស្អុយបើណាឆ្ងាញ់ស្ដាយតិចទៀតបើអាចរើសបានខ្ញុំនឹងរើសញ៉ាំអុយមើអត់មានអ្នកប្រគល់ប្រជែងមីស្ទ័រខ្លៅអត់មកចង់មកដែរប៉ុន្តែឡើងភ្នំអត់ឲ្យមកណាមកបានតែពីអ្នកមីស្ទ័រសាវ៉ាន់ទេហ្នឹងហើយអរគុណច្រើនតិចទៀតបងប្អូនអាចទេសនាដើមរកាទាំងអស់គ្នាដូចទៅណាអូខេបាយបាយ